ក្រោយបញ្ចប់បេសកកម្មនៅទីក្រុង Davus ប្រទេសស្វីសអររយៈពេល5ថ្ងៃសម្តេចនាយជោនសែននយោបាយរដ្ឋមន្ត្រីនៃកម្ពុជានឹងត្រៀមរៀបចំវិលត្រឡប់មកកាន់ភារកិច្ចប្រទេសវិញនៅវិលិះម៉ោង២រោសៀលម៉ោងនៃកម្ពុជានាថ្ងៃទី25នៃខែឧសភាឆ្នាំ2022នេះសាស្ត្រាចារ្យសំលេងដែលជាផ្សាយនៅថ្ងៃទី25នៃខែឧសភាសម្តេចនាយជោនសែននយោបាយរដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវដល់ក្រុមគណៈបកនយោបាយទាំងអស់ដែលកំពុងតាមមាមីញឹកនៅក្នុងការឃោសនាបោះឆ្នោត ត្រូវអនុវត្តសកម្មភាពរបស់ខ្លួនប្រកបដោយភាពថ្លៃថ្នូរជាមួយគ្នានេះអាជ្ញាធរនិងគណៈបកនីមួយៗគឺត្រូវធ្វើយ៉ាងណាកុំឲ្យមានការកាត់ឡើងនៅអង្គភាពហ ংস ាកាត់មានឡើងនៅក្នុងការបោះឆ្នោតនៅថ្ងៃខាងមុខនេះគណៈបកនយោបាយទាំងអស់គឺត្រូវធ្វើសកម្មភាពដោយភាពថ្លៃថ្នូរហើយធ្វើយ៉ាងណាឲ្យការបោះឆ្នោតរបស់យើងប្រព្រឹត្តទៅដោយបរិយាកាសនយោបាយអព្យាក្រិតគ្មានអង្គភាពហ ংস ាគ្មានការគំរាមកំហែងដើម្បីធុកលទ្ធភាពឲ្យប្រជាជនបោះឆ្នោតជ្រើសរើសនៅក្នុងនៈដឹកនាំរបស់ខ្លួននេះជាការថ្លៃរបស់សំដ ប្រជាជនសែននាយករដ្ឋមន្ត្រីបានសម្ដេចសង្ឃឹមថាតាមរយៈការបោះឆ្នោតជាទៀងទាត់នឹងជំរុញឲ្យមាននេការីកចម្រើននៃប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាឲ្យកាន់តែរឹងមាំបន្ថែមទៀតគណៈបណិមួយនីមួយបានចាប់ផ្ដើមធ្វើយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នៅព្រឹកថ្ងៃទី21ខែឧសភារហូតដល់ថ្ងៃទី3ខែមិថុនាឆ្នាំ2022ដែលការឃោសនាបោះឆ្នោតមានរយៈពេល14ថ្ងៃដោយគណៈបណិមួយនីមួយដូចជាគណៈបកប្រជាជនកម្ពុជាគណៈបភ្លឹងទៀនគណៈ កម្ពុជានយមគណៈបកផ្នែករួមជិត្រគណៈបកហ្វុនស៊ីមផិចនិងគណៈបកយុវជនកម្ពុជាជាដើមបានផ្សព្វផ្សាយនូវគោលនយោបាយរៀងរៀងខ្លួនដើម្បីតេទាញនូវសំឡឹកឆ្នោតពីប្រជាពលរដ្ឋគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានកាត់សម្កល់ថារយៈពេល4ថ្ងៃនៃដំណើរការនៃការឃោសនាបោះឆ្នោតគណៈបកនីមួយនីមួយគឺប្រកបទៅដោយរលូនមានសន្តិសុខសวัสดิភាពសម្ដាប់ធ្នាប់ល្អ គ្មានអំពើអងសានិងគ្មានការគម្រាមកំហែងគូជបោបានសង្កេតឃើញថាការឃោសនាបោះឆ្នោតនៅតាមបណ្ដាខេត្តរយៈពេល4ថ្ងៃកន្លងទៅនេះគឺមានការហែក្បួនតិចតួចប៉ុណ្ណោះគណៈការជួបជុំនិងការចាយនៅខន្តប័ណ្ណនៅតាមផ្ទះការចាក់នុមេក្រូបផ្សព្វផ្សាយគឺនៅតែផលដដែលគូបញ្ជាក់ថាគណៈបកដែលបានទៅជួបឈ្មោះនៅក្រសួងមហាផ្ទៃមានចំនួនសរុប45ហើយនៅក្នុងនោះគឺមានតែគណៈបកចំនួន17ដែលបានទៅជួបឈ្មោះបោះឆ្នោតជ្រើសរើសនៅក្រមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី5ខែមិថុនាខាងមុខនេះ